អូនបងប្អូនថ្ងៃហ្នឹងសប្បាយចិត្តមែនតើបានកូនសាគាត់ជូនទិញម៉ូតូឲ្យ ហើយម៉ាតូយំមិញប្រាប់ខ្ញុំថាម៉េចយំមិញចេះតែញាក់ភ្នែកហ៎ ចាញាក់ភ្នែកយប់មិញចេះយប់ឡើងដេកញាក់ភ្នែករហូត ហើយខ្ញុំជូនមកព្រឹកមិញម៉ែឯងថាអីគេថាអឺខ្ញុំជូនម៉ែឯងមកណាថារំភើបឡើងចង់យំហ្មង ថាជូនមកទិញម៉ូតូ ជូនមកទិញម៉ូតូហើយសំខាន់នេះបងប្អូនទាំងអស់គ្នាចាប្តីខ្ញុំអឺកន្លែងទៅទុកសាក់លេខឲ្យប៉ា ឥឡូវខ្ញុំថាគាត់ខ្វះលុយ1300ឥឡូវឲ្យម៉ាក់គាត់បាញ់ឲ្យសិនអញ្ចឹង ហ្នឹង ម៉ាក់បាញ់ហើយអត់ បាញ់ ម៉ូតូ4000ជាង ចា បាទអញ្ចឹងខ្វះដល់1000ជាង ចា ហើយសំខាន់ឥឡូវនេះគឺទុកសាក់លេខអីហើយខ្ញុំរៀបចំឡើងទៅលក់នៅកំពង់សោមហើយម៉ាក់តូចលក់នៅណា ក្រសួងដែនដីអូន ចាហើយទីតាំងនៅពេញច្រើនកន្លែងណាបងប្អូនចានៅវិមានអាហារចានៅចំណុចចូលមុខក្រសួងដែនដីនៅបឹងបៃតងនៅវែងស្រេងនិយាយទៅគ្រប់កន្លែងហ្មងបងប្អូនដែលគាត់នៅពេញអាចទិញតាមបានហើយខ្ញុំចេញពីទិញម៉ូតូឲ្យប៉ាហើយនឹងម៉ាក់ខ្ញុំគឺខ្ញុំទៅលក់នៅកំពង់សោមវិញហើយបងប្អូនចា ហ្នឹងកុំភ្លេចជួយគ្រប់គ្រងសម្រាប់កន្លងអូសេរីផង ចា អូនហើយថ្ងៃហ្នឹងកូនបើខ្ញុំទៅវិញហើយកូនបើទាំងពីរទៅវិញហើយ សោមហើយម៉ាក់អើយ ទៅលក់នៅកំពង់សោមវិញហ៎បងប្អូនកុំភ្លេចអ្នកនៅខាងកំពង់សោមទៅជួយគ្រប់គ្រងចង្រិតអូនធីរីផង ដោយសារតែថ្ងៃហ្នឹងទៅទិញម៉ូតូទៅខកម៉ោងហ៎ ចាហ្នឹងហើយខកម៉ោង ហើយថ្ងៃមួយចាំអុចធុកម៉ូតូឲ្យអស់ ចា មានពីណានៅមើល ចាចា ហើយឥឡូវនេះខ្ញុំចង់ទៅនោះមកនិយាយអីវ៉ាន់មកលង្កើនោះ បាច់ក្តាំងអីបើមានអស់ហើយនេះអវ៉ាន់នេះហើយអស់ណូត ចង់ម៉ាក់ខ្ញុំទៅម៉ាក់ណា ចាចាអូនសុខសប្បាយតាមផ្លូវចា សោមជួបគ្នាអ្នកកំពុងសោម ចាអ្នកកំពង់សោមកុំភ្លេចនៅខាងកតុយនេះណា សោមបាទបាយបាយ ចាបាយបាយចា តបបងប្អូនថ្ងៃហ្នឹងខ្ញុំលក់ពីរកន្លែងហ្នឹងបងបងខ្ញុំឡាយណាហើយបាញ់ធ្វើខ្លួនអីគេនេះស្អាតស្រាប់អីសួស្តីបងប្អូនលក់នៅណាខ្ញុំលក់ពីរកន្លែងថ្ងៃហ្នឹងបងខ្ញុំលក់មុខក្រសួងដែនដីមួយនិងមុខវាំងមួយទៀត កន្លែងស្តុបសាចាស់បងខ្ញុំជាប់ស្តុបហ្នឹងហ្មងចាសួស្តីអូនបងប្អូនចូលមើលជួយ share ខ្ញុំម្នាក់មួយផងហើយនៅខាងកំពង់សោមក៏លក់ដែរគាត់ថ្ងៃហ្នឹងគាត់លក់ដែរថ្ងៃហ្នឹងខាងកំពង់សោមនៅកតុយនេះគាត់លក់នៅលក់ចង្រិតនៅកតុយនេះហើយចាអូនញ៉ាំអីអីចាស្រឡាញ់តាអូនផងចាអូនអីញ៉ាំចង្រិតលោកលឿកដោបអីអត់អីបងបងចូលមើលជួយ share ខ្ញុំម្នាក់មួយផងថ្ងៃហ្នឹងភ្លៀងភ្លៀងទៀតហើយបងអើយថ្ងៃហ្នឹងភ្លៀងអត់បានលក់ហ្មងភ្លៀងអត់មានភ្ញៀវលេចាអរគុណច្រើនអូនតាមដានទៀតអូនមើលតាមដានមើលរហូតអូនអូនជួយ share ឲ្យបេះដូងអ្នកមួយផងអូនអ្នកចូលមើលចូល comment មកខ្ញុំនិយាយបានតើបងប្អូនចង់ញ៉ាំអឺអីគេបាយតំណើបសាច់ជ្រូកអាំងក៏មានដែរនៅជាប់ខ្ញុំឲ្យកន្លងខ្ញុំគាត់លក់ឆ្ងាញ់ណាស់កន្លងខ្ញុំស្អាតដល់អ្នកគ្រូទៀតអ្នកគ្រូមិនមែនអ្នកគ្រូបណ្ដាលអ្នកគ្រូអ្នកគ្រូថៃរៀនអ្នកគ្រូហាត់ប្រានយករៀងស្អាតមើលរៀងគាត់ដឹងហើយបងនេះឥឡូវគាត់ចាប់ផ្ដើមអាំងសាច់ហើយចាអូនហើយមកតូចចាចាបងបងចង់ញ៉ាំចង្រិតដុកដឿកដោបាយក្តាំងអីនៅខាងមាត់ទន្លេមានលក់ថ្ងៃសៅរ៍ថ្ងៃអាទិត្យបុកក្រសួងដែនដីលក់រាល់ថ្ងៃចានឹកដូចគ្នាអូន ឲ្យលេខខ្ញុំមួយមកខ្ញុំផ្ញើឈុតកីឡាឲ្យឪណែបងគៀបាញ់ចុចយកលេខនេះបងលេខទូរស័ព្ទខ្ញុំ096 683 6865 sweet តអូនយូរយូរ sweet ម្ដងឲ្យមើលបងមួយដែលយើងលក់នៅកបោលហ្នឹងបងលក់កៅអៅហ៎បងដែលថានៅកបោលដែលខ្ញុំធ្លាប់លក់ចង្រិតថ្ងៃមុនហ្នឹងឯងបែងថាឲ្យកៅអៅតាអូនគាត់មានឆាតមួយបែងតាបងបងគាគាត់មានឆាតមួយបែងញ៉ាំគាត់ឆាតទៅបែងសួស្តីបងប្អូនចង់ញ៉ាំចង្រិតដុកដឿកដោបបាយក្តាំងស្ក្រាប់ម៉ាក់លីនអីក៏មានដែរឥឡូវស្ក្រាប់ម៉ាក់លីនលក់ចោះតម្លៃវត្ថុអនុស្សាវរីយ៍មានតុក្កតាមានអីបើកូនក្មេងលេងមានទាំងអស់នេះនៅចិត្តខ្ញុំចាមកម្ដុំនេះមានទាំងអស់កន្លងខ្ញុំគាត់ចាប់ផ្ដើមអាំងហុយហុយឯនោះឈ្ងុយហ่ะគាត់កូនពីរប៉ុន្តែរៀងលងលយរៀងលងស្អាតអត់អីអូនមកនឹងចង់ឃើញជួយ share page អ៊ីម្នាក់មួយផងហ្នឹងហើយបងគាត់អេតទៅគាត់តបឆាតមួយបែងហើយបងបែងចង់ផ្ញើកៅអៅអីតម្លាក់តាមឆាតគាត់ហ្មងបងថ្ងៃហ្នឹងភ្លៀងលក់អត់មានមនុស្សដើរលេងខ្ញុំនៅថៃចែចង់មានការងារនៅខ្មែរដែរទៅអាចតាក់ទងលក់ដូរយ៉ាងម៉េចដែរបងនៅខ្មែរខ្វះការងារធ្វើហើយក៏ខ្វះកន្លែងលក់ដែរបងបងនៅថៃបងចេះអីបងអាចបើកលក់កន្លែងនេះបានថ្ងៃទី8ទី9លក់ណាបងខ្ញុំនៅកំពង់សោមអត់ឃើញមកគេថ្ងៃម៉ានថ្ងៃ4ណាថ្ងៃ5ណាទី8ទី9លក់ណាបងខ្ញុំទៅបាញ់ទៅលេងបងអូមកអូនថ្ងៃ8 9ខ្ញុំលក់មុខក្រសួងដែនដីតាចានៅមុខវាំងតាអូនប៉ុន្តែអូនមកហួសស្តុបតិចមកខ្ញុំលក់នៅនឹងហ្មងអ៊ំគាត់លក់នៅក្រសួងដែនដីអូនថ្ងៃហ្នឹងខ្ញុំលក់ពីរកន្លែងខ្ញុំនៅលក់នៅមុខវាំងគាត់នៅលក់ក្រសួងដែនដីបងប្អូនចូលមើលជួយ share ខ្ញុំម្នាក់មួយហ៎ចាអ៊ីមកលេងទៀតមកអ៊ីឥឡូវខ្ញុំនៅមុខវាំងហ៎អ៊ីថ្ងៃហ្នឹងមកលេងមុខវាំងហីអូនញ៉ាំអីអូនផ្អែម10000យកមកផ្អប់សួស្តីបងប្អូនចូលមើលជួយ share ខ្ញុំម្នាក់មួយផងនោះមុខបងប្អូនដែលចូលមើលចង់បានស្ក្រាបម៉ាក់លីនខ្ញុំមានលក់មើលតាមហ្នឹងអត់ស្គាល់ទេបងអើយព្រោះអីទូចពេកខ្ញុំមើលអត់ស្គាល់ផងបងឆាតចូលពេកខ្ញុំមកខ្ញុំចាស្អាតហើយអូនចាអរគុណច្រើនអូនវណ្ណៈស៊ីងហេងស្គាល់បងចូលមើល share ខ្ញុំម្នាក់មួយផងញ៉ាំអីអូនបាយក្តាំងដុកដឿកដោបអីហ៎សួស្តីអូនស្រីចាអូនសួស្តីអ៊ីហៅឈ្មោះខ្ញុំមួយពេលយូរហើយឈ្មោះអីអង់គ្លេសចេះអានហ៎ចេះអានទេអង់គ្លេស សៅសាអីគេឲ្យម៉ាក់គៀហៅម៉ាក់គៀគាត់ចេះអាន Hi idol Hi អូនថ្ងៃហ្នឹងចាប់ផ្ដើមលក់មកមិនភ្លៀងហ្មងខាងចាប់ផ្ដើមរៀបភ្លៀងយកហ្មងមិនឥឡូវអ្នកចិត្តខាងគេថាខ្ញុំមកពីខ្ញុំទៀតហ្នឹងអាមកដល់ភ្លៀងមកដល់ភ្លៀងហើយអ៊ីចាអូន ខ្លោចសាច់អស់ហើយ ឆេះហើយហុយហើយ សួស្តីសួស្តីបងចាអរគុណច្រើនអូនបងបងចង់កំងចង្រិតទុកឌឺអីអាចកំងបានណា ថ្ងៃខ្ញុំថតជាមួយម៉ាក់តូចឯនឹងខ្ញុំជិះកង់ អូអាកូនខ្ញុំនិយាយចឹងមកស្គាល់បងប្អូនដែលថាចង់ហូបប៉ុន្តែមានពេលមកបងប្អូនអាចកំងកំងបាន ស្រី ប៉ុន្តែចេញសេវាខ្លួនឯងខ្ញុំ booking ថាស្ដាប់អោយគាត់ចេញសេវាខ្លួនឯងលក់អត់សូវដាច់ទេអូនអើយគ្រាន់ចាប់ផ្ដើមក្បាលទីមកព្រាវ៉ាន់ភ្លៀងយកហ្មងកដោបមាន10000មាន20000បងបើអញ្ចឹងទិញមកបងខ្ញុំលក់នៅមាត់តលេហើយមួយទៀតនៅក្រសួងដែនដីក៏លក់ដែរបង អត់មកលក់ពោធិ៍សាត់ម្ដងមក អូ អូយឆ្ងាយអូនអើយពោធិ៍សាត់ ពោធិ៍សាត់ឆ្ងាយណាស់ល្មកអូសម៉ូតូអត់ម៉ូតូយើងអាល្មកយើងមានម៉ូតូហ៎ម៉ូតូបច្ចាស់អូសទៅមុខទេអាថ្ងៃមុនទៅកបោស្វាក់ចង់ងំសួស្តីសួស្តីបងប្អូនបងប្អូនចូលមើលជួយ share ខ្ញុំម្នាក់មួយផង ចាកដោបចង្ងាត់សិនណាចា ញ៉ាំអីហ៎បង កដោបចង្ងាត់សិនណាចា សួស្តីបងប្អូនជួយ share ខ្ញុំម្នាក់មួយផង មកអត់បាន អត់10000 10000ទាំងអស់បង មកជួនោះ10000ទាំងអស់អត់សល់ទេថ្មីថ្មីទេ អាហ្នឹងមើលតា ចា 25000បានទេ អត់បានទេណាអូនថ្មីទេធានាឲ្យសាភ្លៀងហក់ដក់មក ប៉ុន្តែអត់មានទឹកចូល អត់មានទឹកចូលក្នុងនឹងទេ បាយក្តាំងអីបងបាយក្តាំងឆ្ងាញ់ ចាក់រាំងឡើង អរគុណច្រើនបង អរគុណទេ ភ្លៀងមែនមកតូចភ្លៀងភ្លៀងតើអូនប៉ុន្តែឥឡូវរៀងហាំងហើយកោះកុងឆ្ងាយហ៎បងអើយកោះកុងហ៎ លំអកងឡើងភ្នំទៀត ល្មកបើកដល់ទេយើងជិះម៉ូតូផ្ញើមកខេត្តតាកែវ1គីឡូប្រមាណអូន 1គីឡូ40ទេ 1គីឡូ40ជារួមកដោបចង្រិតដុកដឿតម្លៃដូចគ្នាបងបងព្រោះយើងពងហើយយើងគិតជាគីឡូអានអង់គ្លេសអត់ដាច់ទេអូនអើយ fan ដឹងតែ fan ខ្លួនឯងអានអង់គ្លេសអត់ដាច់សុំទោស អូនអត់ស្គាល់ឈ្មោះ fan ទៅដល់ឡើយ អាយដល់អីសប្បាយចិត្តអត់ពេលអូនទៅទិញម៉ូតូឲ្យសប្បាយចិត្តអូន តាតាណាណាមិន ឡាញ់រៀង ណាយ៉ាដាក់បងខ្ញុំមកតឡត់បើដាក់អានោះដាក់ហើយដាក់នោះទៅអត់ដល់ទៅក៏ដាក់បងខ្ញុំមកហ្នឹងហើយដល់តគ្នា សួស្តីបងប្អូនជួយមើលជួយ share ខ្ញុំម្នាក់មួយផងអានេះគាត់សម្លាញ់ខ្ញុំមើលរៀងគាត់ទៅហើយនេះ យើងឆ្វែនេះ បងស្រីធំនេះមើលរៀងហ៎បងបែរអាយុប៉ុន្មាននេះ 80 មើលរៀងហ៎ ខ្ញុំអាយុ80ឯណា ចាមានបងបែរហើយមើលរៀងឲ្យហើយបងប្អូនលងទូចប៉ុនបង្គា ស្អាតជាងទៀត គាត់ក៏អាយុ50ណាប៉ុន្តែមើលស្អាត 80 80អី អាយុ80ហើយបងប្អូនអាយុ80ហើយអត់និយាយលេងទេ ម៉ាក់តូចអីគេញ៉ាំបាយនៅម៉ាក់តូចនៅឯអូនអើយប៉ាហ្នឹងចៅសុកលីននៅណាហើយអី ចាសុករៀននៅផ្ទះពងថតវីដេអូឲ្យគេអូន យាយអូនរាជចាខ្ញុំយាយអូនរាជ យាយគេយាយខ្ញុំគាត់សរសើរថាអ៊ីស្អាត ចាអរគុណច្រើនអូនតោះបងប្អូនចូលមើលជួយ share ខ្ញុំម្នាក់មួយផងបើពោធិ៍សាត់ឆ្ងាយអញ្ចឹងមកកោះកុងមកអញ្ចឹងកោះកុងពិបាកឡើងចំណោតហ៎បងអើយ ឡើងភ្នំចុះភ្នំឡើងស្ពានជួយច្បារអញ្ចឹងងួយផងមកកកកុង គាត់លក់នៅក្រសួងដែនដីបងតាអូនគាត់លក់នៅក្រសួងដែនដីចាអត់ច្រើនគ្នាបងអើយអត់សូវស្គាល់ទេ ខ្ញុំតាមដានម៉ាក់តូចឯងរហូតឥឡូវបានម៉ូតូទៀត ច្រើនគ្នាពេញមិនស្គាល់អូនមកជួបដល់កន្លែងញង្រិតទិញញង្រិតញ៉ាំមកស្គាល់ហ្មងបងប្អូនញ៉ាំចេកអត់នេះញ៉ាំចេករៀងស្អាតដូចប្រឡងខ្ញុំចឹងប្រឡងខ្ញុំគាត់ញ៉ាំស្អាតចេកស្អីគេប្រឡងខ្ញុំគាត់ញ៉ាំចេកនេះហើយខ្ញុំមានលុយទិញតែចេកនេះហូបទេប្រឡងខ្ញុំមានលុយច្រើនជាងខ្ញុំអត់តន់យល់ទេអូនហៅគាត់លេងតើអូនពេលខ្លះតាពេលខ្លះបងហ្នឹងញ៉ាំអីហ៎អូនអឺឆ្លើងយើងហ៎បងប្អូនហ្នឹងលាក់ view អស់ហើយជួយ share ខ្ញុំអ្នកមួយតាមដានអ៊ីរហូតមិនអោយចាអរគុណច្រើនអូនអូនមកលេងអ៊ីមកអ៊ីរត់តែស្គាល់សบายចិត្តតាបងគាត់ទិញតោឲ្យសบายចិត្ត អូន ស្រឡាញ់បានទៅ ដាក់លើតាមគាត់ទៅ អីគេនោះ ដាក់លើតង់អូនទៅដល់គាត់ អរគុណច្រើនស្រឡាញ់ប៉ាខ្ញុំទៅកុំនៅយូរពេក អូម៉ែមកទាំងគោ កាមេរ៉ាស៊ីនណោះមុខសាក់យ៉ាប់ មីងរៀបការជាមួយពូហើយ បងជួយទិញអីមួយមើលបងហើយមើលភ្លៀងលក់ដាច់លេងទិញហិតមួយហ៎ អីចង់មី បងមក